អូហើយសួស្តីប្រិយមិត្តទាំងអស់គ្នាខ្ញុំបាទសិត B លុយសលេងខ្ញុំទីរៃអញ្ចឹងហ្នឹងគឺខ្ញុំទៅលើយកជាមួយនឹងសាររឿងថ្មីយកមកជួយអ្នកទាំងគ្នាឲ្យបានទស្សនាឃើញវីដេអូថ្មីក្នុង channel ថ្មីនេះហើយកុំភ្លេច subscribe comment លេខម្នាក់ពុយពីរផងទៅហើយនៅបើហើយជួយទៅកាន់សាររឿងរបស់យើងទាំងអស់គ្នាព្រះអង្គម្ចាស់អូស្ការជាវីរៈបុរសដ៏ខ្លាំងពូកែប៉ុន្តែទ្រង់ជាប់បណ្ដាសាមេធ្មប់ដ៏មានកំណាចម្នាក់តាំងពីក្មេងដែលធ្វើឲ្យទ្រង់មិនអាចមានបុត្រដើម្បីបន្តរាជវង្សបានដោយអស់សង្ឃឹមព្រះអង្គក៏បានលួចភៀសខ្លួនចេញពីវាំងជាមួយនឹងទាហានចំណិតម្នាក់ឈ្មោះថាឡាហ្សាដើម្បីស្វែងរកមេធ្មប់នៅក្នុងរឿងព្រេងដែលរស់នៅលើកំពូលប៉មចន្ទ្រាដែលគេនិយាយថាអាចសម្រេចបំណងប្រាថ្នាទាំងពួងបានពេលទៅដល់ឡាហ្សាបានហាមឃាត់ព្រះអង្គម្ចាស់ថាការឡើងទៅលើប៉មនេះវាគ្រោះថ្នាក់ខ្លាំងណាស់ប៉ុន្តែអូស្ការមិនឡើយហើយក៏សម្រេចចិត្តឡើងតែម្នាក់ឯងព្រះអង្គត្រូវឆ្លងកាត់ឧបសគ្គច្រើនដូចជាការដោះប្រសិនាដ៏ស្មុគស្មាញនិងការប្រយុទ្ធជាមួយនឹងរូបសំណាកសត្វចម្លែកដែលមានជីវិតក្នុងការប្រយុទ្ធមួយកម្រាស់ឥដ្ឋដែលទ្រង់ឈរបានបាក់រលំធ្វើឲ្យឡាហ្សាដែលព្យាយាមជួយនោះបានធ្លាក់ទៅបាត់ដែលក្តីឈឺចាប់អូស្ការគ្មានជំរឿអ្វីក្រៅពីបន្តដំណើរទៅមុខតែម្នាក់ឯងទីបំផុតព្រះអង្គម្ចាស់ក៏បានឡើងទៅដល់ជាន់លើកំពូលហើយបានជួបនឹងម្ចាស់ប៉មគឺមេធ្មប់ដ៏ស្រស់ស្អាតម្នាក់ឈ្មោះធីណាសានេះមានរូបរាងដូចជាក្មេងស្រីទោះបីជារស់នៅរាប់រយឆ្នាំហើយក៏ដោយធីណាសាបានប្រាប់ការពិតទៅដល់អូស្ការថាតាមពិតទៅឡាហ្សាមិនទាន់មកស្លាប់នោះទេព្រោះអ្នកដែលបរាជ័យនៅក្នុងការឡើងប៉មនេះនឹងត្រូវបានបញ្ជូនចេញទៅក្រៅវិញហើយគ្រាន់តែលុបការចងចាំចោលតែប៉ុណ្ណោះបន្ទាប់មកអូស្ការក៏បានរៀបរាប់អំពីរឿងបណ្ដាសារបស់ទ្រង់ប្រាប់នាងធីណាសាបានពិនិត្យមើលហើយរកឃើញថាអ្វីដែលអូស្ការកំពុងជាប់មិនមែនជាបណ្ដាសានោះទេតែជាពរជ័យដ៏ខ្លាំងក្លាសម្រាប់ការពារកូនចៅក្នុងផ្ទៃប៉ុន្តែដោយថាធម្មពលវេទមន្តនេះខ្លាំងពេកធ្វើឲ្យស្ត្រីធម្មតាមិនអាចទ្រាំទ្របានឡើយវិធីតែមួយគត់ដើម្បីបង្កើតបុត្របានគឺទ្រង់ត្រូវការដៃគូដែលជាស្ត្រីមានមន្តអាគមខ្លាំងពូកែទើបអាចទ្រទ្រង់ធម្មពលនេះបានដែលឃើញអាការល្អនៅនឹងមុខអូស្ការក៏បានសុំធីណាសានឹងរៀបអភិសេកជាមួយទ្រង់ភ្លាមនិយាយដល់កតែម្ដងព្រោះនាងគឺជាមនុស្សស្រីតែម្នាក់គត់ដែលមានសមត្ថភាពគ្រប់គ្រាន់តែនាងបានបដិសេធភ្លាមអូស្ការក៏មិនចោទចាញ់នោះដែរទ្រង់ក៏ស្នើលក្ខខណ្ឌថ្មីដែលសុំឲ្យនាងទៅរស់នៅក្នុងវាំងជាមួយនឹងទ្រង់រយៈពេល1ឆ្នាំបើសិនបើគម្រប់ខួប1ឆ្នាំហើយនាងនៅតែមិនចង់រៀបការទៀតនាងអាចត្រឡប់មកប៉មវិញបានធីណាសាក៏យល់ព្រមតាមសំណើមួយនេះពេលពួកគេចុះពីប៉មមកវិញអូស្ការក៏បានណែនាំធីណាសាឲ្យឡាហ្សាបានស្គាល់ថាជាគ្រូអាគមដែលនឹងមករស់នៅជាមួយដើម្បីជួយដោះបណ្ដាសាទៅតាមផ្លូវអូស្ការនៅតែបន្តលេងសើចសុំនាងពិចារណារឿងបង្កើតរាជទាយាទជាមួយនឹងទ្រង់ប៉ុន្តែធីណាសានៅតែទទួលបដិសេធដដែលយេព្រះអង្គម្ចាស់នេះខូចមែនទែនបាទប្រហែលថ្ងៃក្រោយមកនៅក្នុងវាំងធីណាសាបានសូត្រមន្តអាគមការពារដ៏ខ្លាំងក្លាមួយឲ្យអូស្ការមន្តអាគមនេះអាចការពាររាល់ការវេប្រហារទាំងកម្លាំងកាយនិងវេទមន្តមកលើទ្រង់នេះបានបញ្ជាក់ទៀតថាមន្តអាគមនេះនឹងមិនបាត់បង់អំណាចឡើយដរាបណានាងនៅតែមានជីវិតដែលធ្វើឲ្យព្រះអង្គម្ចាស់ខ្លាំងក្លាស្ទើរតែគ្មានគូប្រៀបទោះជាយ៉ាងណាមន្តអាគមនេះមិនអាចការពារពីថ្នាំពឹសឬការវាយប្រហារផ្លូវចិត្តបាននោះទេដូច្នេះនាងបានដាស់តឿនឲ្យទ្រង់ប្រុងប្រយ័ត្នអូស្ការក៏បានឆ្លៀតឱកាសសុំនាងរៀបការម្ដងទៀតប៉ុន្តែធីណាសាត្រឹមតែដកដង្ហើមធំដោយធុញទ្រាន់ក្រោយមកពេលកំពុងជួយឡាហ្សារៀបចំសិភៅធីណាសាបានសួរនាំអំពីសមាជិករាជវង្សដទៃទៀតដែលអាចស្នងរាជបន្តពីអូស្ការឡាហ្សាបានប្រាប់នាងអំពីរឿងដ៏អាថ៌កំបាំងមួយថាកាលពី15ឆ្នាំមុនបុត្រាបុត្រីរាជវង្សឯទៀតបានបាត់ខ្លួនអស់ដោយគ្មានមូលហេតុធ្វើឲ្យអូស្ការក្លាយជាសមាជិករាជវង្សតែម្នាក់ឯងដែលនៅសល់ពេលនោះនាងបានឃើញអ្នកបម្រើពីរនាក់កំពុងប្រើមន្តអាគមឲ្យចង្គៀងរូបិញនោះដែរបានផ្លត់ជើងធ្លាក់ចុះមកធីណាសាក៏បញ្ញាប់ប្រើមន្តអាគមជួយទ្រស្រីនោះឲ្យធ្លាក់មកយឺតដោយសុវត្ថិភាពក្មេងស្រីបម្រើនោះឃើញថាធីណាសាអាចប្រើមន្តអាគមដោយមិនចាំបាច់សូត្រអ្វីសោះក៏ភ្ជាប់ឲ្យយ៉ាងខ្លាំងហើយនឹកឃើញថានាងគឺជាសិស្សរបស់មេធ្មប់ដែលព្រះអង្គម្ចាស់អូស្ការបាននាំមកជាមួយបន្ទាប់មកនាងក៏បានឃើញមេទ័ពអាសពងហាត់ដាវជាមួយទាហានស្រីម្នាក់មានឈ្មោះថាម៉ារីឌីណានាងដឹងថាមេទ័ពអាសនឹងគឺជាអ្នកចម្បាំងដ៏ពូកែម្នាក់នៅក្នុងនគរប៉ុន្តែអូស្ការគឺខ្លាំងជាងគាត់ទៅទៀតដែលនេះជាមូលហេតុដែលទ្រង់អាចយកឈ្នះប៉មចន្ទ្រាបានដោយចង់ដឹងអំពីជំនាញធីណាសាក៏បានសាកល្បងប្រយុទ្ធជាមួយនឹងមេទ័ពអាសគាត់កោតសរសើរនឹងជំនាញរបស់នាងយ៉ាងខ្លាំងរហូតដល់ថ្នាក់អញ្ជើញនាងឲ្យចូលរួមក្នុងក្រុមអង្គរៈរបស់ទ្រង់ប៉ុន្តែនាងបានបដិសេធក្រោយមកទៀតមានស្ត្រីម្នាក់មានឈ្មោះថាលីបានមកសួរសុខទុក្ខធីណាសាហើយប្រាប់មានរឿងសំខាន់កើតឡើងធីណាសាក៏ទៅជួបអូស្ការនៅក្នុងបន្ទប់ធ្វើការហើយប្រាប់ទ្រង់ថានាងត្រូវចាក់ចេញពីវាំងរយៈពេល3ថ្ងៃដោយសារតែអ្នកទាំងពីរមានកិច្ចព្រមព្រៀងជាមួយនឹងគ្នាអូស្ការក៏បានសួរនាំនាងក៏បានប្រាប់គេនាងទៅបឹងវេទមន្ត
មួយនៅតំបន់ដូហ្សាដូច្នេះឡាហ្សាក៏បានភ័យសន់ស្លោហើយប្រាប់ថាទីនោះគឺជាកន្លែងដែលគេបានខាំងសត្វបិសាចដ៏កំណាចមួយទុកកាលពី70ឆ្នាំមុនទី NASA បញ្យល់ថាមួយរយៈចុងក្រោយនេះមានភាពមិនប្រក្រតីខ្លាំងកាត់ឡើងនៅបឹងនោះហើយនាងត្រូវស៊ើបអង្កេតរកអ្នកដែលនៅពីក្រោយរឿងនេះអូស្ការក៏បាននិយាយថានឹងចង់ទៅជាមួយដែរប៉ុន្តែទី NASA បានរំលឹកទ្រង់អំពីភារកិច្ចរបស់ព្រះអង្គម្ចាស់រាជទាយាទទោះជាយ៉ាងណាអូស្ការក៏បានលើកហេតុផលថាតំបន់ដូហ្សានោះគឺស្ថិតនៅក្រោមការគ្រប់គ្រងរបស់នគរ Fases ដែរដូច្នេះវាក៏ជាការទទួលខុសត្រូវរបស់ទ្រង់ដូចគ្នាទី NASA ក៏យល់ព្រមឲ្យទ្រង់ទៅដោយឲ្យពេល1ម៉ោងដើម្បីត្រៀមខ្លួននៅឯបឹងវេទមន្តនោះឯងគ្រូមន្តអាគមម្នាក់មានឈ្មោះថា Vol និងបពពួកកំពុងតែរងចាំការមកដល់របស់នាងពេលកំពុងរងចាំអូស្ការត្រៀមខ្លួនក្មេងស្រីបម្រើម្នាក់ឈ្មោះថា Sylvia បានមកនិយាយជាមួយនឹងទី NASA ដោយក្តីរំភើបពេលឃើញអ្នកតូចមួយនៅលើស្មារបស់នាងមិនយូរប៉ុន្មានអូស្ការក៏បានមកដល់ហើយប្រាប់ក្រុមរបស់ទ្រង់ថាបេសកកម្មនេះនឹងមានគ្រោះថ្នាក់បន្ទាប់មកទ្រង់ក៏បានដាក់ដៃនៅលើក្បាលរបស់ទី NASA ហើយបញ្ជាឲ្យគ្រប់គ្នាគោរពតាមបញ្ជារបស់នាងពេលពួកគេធ្វើដំណើរទៅដល់ទីនោះ15មន្តអាគមបញ្ជូនខ្លួនទី NASA ក៏នឹកឃើញដល់អនុស្សាវរីយ៍កាលពីគ្រាមុនដែលនាងមកទីនេះហើយដឹងថាមនុស្សដែលនាងធ្លាប់ស្គាល់ការនោះបានស្លាប់អស់ទៅហើយខណៈដែលនាងកំពុងតែរវើរវាយគិតដល់រដ្ឋកាលអូស្ការបានលួចមើលនាងហើយគិតក្នុងចិត្តថានាងពិតជាស្រស់ស្អាតមានមន្តស្នេហ៍ពិតមែនពេលទៅដល់បន្ទាយក្បែរព្រំដែនពួកគេឃើញពពកខ្មៅក្រាគ្របដណ្ដប់ពេញបឹងនោះហើយក៏សម្រេចចិត្តទៅពិនិត្យនៅតាមផ្លូវទី NASA បានបញ្យល់ថាកាលពី70ឆ្នាំមុនតំបន់ដូហ្សានេះបានព្យាយាមឈ្លានពាននគរFases ដោយដោះលែងសត្វបិសាចមួយតែវាបែរជាឈួតហើយវាយប្រហារមិនរើសមុខចុងក្រោយមេធ្មប់នៃព្រះច័ន្ទខៀវបានខាំងវាទុកនៅក្នុងបឹងនេះប៉ុន្តែចំហាយពិសេសរបស់វាបានធ្វើឲ្យដីនៅជុំវិញមានការបំពុលទាំងអស់ពេលពួកគេដាក់កាត់អាប់ដ៏ក្រាស់ទី NASA ចាប់អារម្មណ៍ថាមានមនុស្សនៅក្បែរនោះក៏ស្រែកឡើងឲ្យចេញមកភ្លាមនោះក្រុមមន្តអាគមចំណានម្នាក់ក៏បានបង្ហាញខ្លួនហើយបកអាក្រាតការពិតថាទី NASA គឺជាមេធ្មប់នៃព្រះច័ន្ទខៀវនោះឯងក្រុមមន្តអាគមនោះគឺជាបពពួករបស់គេដែលទី NASA ធ្លាប់សម្លាប់កាលពី70ឆ្នាំមុនក្រុមមន្តអាគមក៏បានភ័យសន់ស្លោក៏សម្រេចចិត្តរត់គេចខ្លួនប៉ុន្តែខណៈពេលកំពុងរត់នោះគាត់ក៏បានលួចសូត្រមន្តវាយប្រហារពីក្រោយខ្នងទោះបីជាមានភាពច្បុកច្បល់ក៏ដោយអូស្ការអាចកាប់ពីអ្នកដទៃបានទី NASA បានប្រាល្បិចបោកបញ្ឆោតក្រុមមន្តអាគមនោះទើបដឹងថារូបគេគ្រាន់តែជារូបភាពបំភាន់ភ្នែកដែលត្រូវបានបង្កើតឡើងដើម្បីពន្យាពេលតែប៉ុណ្ណោះបន្ទាប់មកនាងបានឃើញស៊ីវីកំពុងតែលំបាកព្យាបាលរបួសឲ្យឡាហ្សានាងក៏ចូលទៅជួយដែលប្រាប់វេទមន្តបន្ទាប់ព្យាបាលដល់ពូកែរបស់នាងពេលនោះហើយដែលគ្រប់គ្នាបែរមកចាប់អារម្មណ៍រឿងដែលថាធី NASA តាមពិតទៅគឺជាមេធ្មប់ដ៏មានអំណាចក្នុងរឿងព្រេងទោះបីជាក្មេងស្រីបំរើស៊ីវីមិនខ្លាចនាងក៏ដោយក៏ធី NASA យល់ថាហេតុអីបានជាអ្នកដទៃមិនទុកចិត្តនាងដោយបារម្ភថាពួកគេនឹងខ្លាចទៅជាបន្ទុកនាងក៏សម្រេចចិត្តទៅដល់ស្រ័យរឿងផ្សព្វផ្សាយនោះតែម្នាក់ឯងប៉ុន្តែអូស្ការបានខាត់នាងហើយប្រកាសថាទ្រង់នឹងទៅជាមួយនឹងនាងដែរទី NASA ប្រាប់ទ្រង់ឲ្យមានទំនួលខុសត្រូវនិងគិតគូរឲ្យបានវែងឆ្ងាយក្នុងនាមជាអ្នកដែលត្រូវគ្រប់គ្រងនគរនៅថ្ងៃខាងមុខប៉ុន្តែអូស្ការតបទៅវិញថាទ្រង់មិនអាចឈរមើលនាងចេញមុខដល់ស្រ័យបញ្ហាលំបាកជំនួសទ្រង់បានឡើយនាងក៏បាននិយាយថាទ្រង់ពិតជារងគ្រោះខ្លាំងមែនទែនហើយរំលឹកទ្រង់ពីកិច្ចសន្យាមួយឆ្នាំដែលទ្រង់អាចប្រើប្រាស់នាងឲ្យជួយដល់ស្រ័យបញ្ហាបាននេះបន្ថែមថាបន្ទុកប៉ុណ្ណឹងវាមិនមែនជាអ្វីសម្រាប់នាងនោះទេព្រោះនាងធ្លាប់ឆ្លងកាត់រឿងរ៉ាវដែលធំជាងនេះទៅទៀតនាងក៏សូមឲ្យទ្រង់នឹងទុកចិត្តហើយសម្រាប់ទៅសន្យាថាទោះបីជានាងតទីណាក៏ដោយក៏នាងនឹងត្រឡប់មករកទ្រង់វិញសម្រាប់ណាកិច្ចសន្យារវាងពួកគេទាំងពីរនៅមានសុពលភាពលើកបែបនេះអូស្ការក៏ដកដៃចេញហើយព្រមឲ្យនាងទៅតែម្នាក់ឯងមុនពេលនាងទៅទ្រង់បាននិយាយថាពេលនាងត្រឡប់មកវិញយើងនឹងរៀបការជាមួយនឹងគ្នាប៉ុន្តែធី NASA បានបដិសេធដាច់អហង្ការឬក៏បានចាប់ដើមហោះចេញពីទីនេះក្នុងពេលជាមួយនឹងគ្នានោះពួកក្រុមមន្តអាគមនៅឯបឹងវេទមន្តក៏ដឹងថាធី NASA កំពុងធ្វើដំណើរមកដល់ពួកគេក៏សម្រេចចិត្តឈប់ធ្វើពិធីរួចក៏បែរជាបំផ្លាញត្រាដែលខាំងសត្វបិសាចនោះភ្លាមប៉ុន្តែវិនាទីក្រោយមកធី NASA ក៏បានបង្ហាញខ្លួនហើយកម្ចាត់ពួកគេអស់រលីងដោយនៅសល់ទុកតែមេខ្លោងម្នាក់ប៉ុណ្ណោះបន្ទាប់មកនាងក៏បានបំផ្លាញត្រានោះដោយខ្លួនឯងដើម្បីបញ្ចប់ការងារដែលនាងធ្វើមិនទាន់ចប់កាលពី70ឆ្នាំមុននាងបានប្រយុទ្ធជាមួយនឹងសត្វបិសាចយ៉ាងខ្លាំងក្លារហូតដល់ចុងក្រោយនាងបានបញ្ចេញធម្មពលពិតរបស់នាងហើយសម្លាប់វាបានសម្រេចប៉ុន្តែមុនពេលវាស្លាប់វាក៏បានខំនាងមួយផងដែរមិនយូរប៉ុន្មាននាគរបស់នាងក៏បាននាំនាង
ត្រឡប់ទៅប្រទេសវិញក្រោយមកអូស្ការបានដឹងពីស៊ីវីថាធីណាសាមានសុវត្ថិភាពហើយទ្រង់ក៏ប្រញាប់ទៅបន្ទប់របស់នាងដើម្បីពិនិត្យមើលតែបែរជាឃើញនាងនឹងក្នុងសភាពមិនសមរម្យធីណាសាខឹងយ៉ាងខ្លាំងដែលទ្រង់ចូលមកដោយគ្មានការអនុញ្ញាតក៏គប់ខ្នើយដាក់ទ្រង់ទៅបន្ទាប់ពីស្លៀកពាក់រួចរាល់នាងក៏ប្រាប់ថាសរីរាង្គខាងក្នុងរបស់នាងបានរងការខូចខាតបន្តិចបន្តួចប៉ុន្តែឥឡូវនេះគឺអត់អីនោះទេលើដូច្នេះអូស្ការក៏អានក្បាលអរគុណនាងយ៉ាងជ្រាលជ្រៅដែលបានបន្ថយជីវិតសង្គ្រោះនគររបស់ទ្រង់ប៉ុន្មានថ្ងៃក្រោយមកស៊ីវីបានយកតែទៅឲ្យធីណាសានៅក្នុងបន្ទប់តែបែរជាឃើញនាងនឹងកំពុងតែយកដាវមកកាត់សក់ខ្លួនឯងឃើញបែបនេះហើយស៊ីវីនឹងក៏សុំជួយកាត់សក់ឲ្យនាងបានត្រឹមត្រូវតិចទៅធីណាសាក៏បានសួរថាហេតុអីបានជាស៊ីវីនឹងមិនខ្លាចមេធ្មប់ដូចជានាងចឹងណាស៊ីវីបានសារភាពនាងពិតជាខ្លាចមេធ្មប់ពិតមែនព្រោះនាងធ្លាប់ឮគេនិយាយតៗគ្នាថាមានមេធ្មប់5នាក់ប៉ុណ្ណោះដែលអាចបំផ្លាញប្រទេសមួយបានទាំងមូលក្នុងរយៈពេល1យប់ប៉ុន្តែសម្រាប់អ្នកនាងធីណាសាវិញស៊ីវីនិយាយបន្តទោះនាងជាមេធ្មប់ក៏ពិតមែនតែមើលទៅនាងគឺជាប្រភេទអ្នកដែលពូកែបំផ្លាញបេះដូងមនុស្សប្រុសច្រើនជាងបំផ្លាញប្រទេសជាតិមិនន័យថារីងមុនស្នេហ៍អីហ្នឹងណាបន្ទាប់មកស៊ីវីក៏សួរធីណាសាថាតើមានអ្វីដែលនាងខ្លាចដែរឬទេធីណាសាបានសារភាពថាទោះបីជាការរបស់នាងមានរឿងខ្លះដែលនាងដោះស្រាយមិនបានក៏ពិតមែនប៉ុន្តែដោយសារតែនាងបានរស់នៅយូរពេកធ្វើឲ្យនាងអាចដោះស្រាយបញ្ហាស្ទើរតែគ្រប់យ៉ាងអស់ទៅហើយឬតែមួយគត់ដែលនាងមិនចូលចិត្តនៅពេលនេះនោះគឺការដែលត្រូវមកជាប់ពាក់ព័ន្ធនឹងភាពរឹងរូសរបស់អូស្ការក្រោយមកអូស្ការបានណែនាំធីណាសាឲ្យព្រះមហាក្សត្រដែលជាព្រះបិតារបស់ទ្រង់ឲ្យបានស្គាល់ដោយនិយាយថានាងគឺជាអនាគតមហាសីដែលជាអនាគតប្រពន្ធអញ្ចឹងទៅប៉ុន្តែធីណាសាបានបញ្ជាក់យ៉ាងច្បាស់ថានាងមកទីនេះគឺដើម្បីជួយដោះបណ្ដាសាតែប៉ុណ្ណោះព្រះមហាក្សត្រឃើញកូនប្រុសរបស់ទ្រង់ឆ្លោះគ្នាលេងសើចជាមួយនឹងធីណាសាបែបនេះក៏មានការរីករាយយ៉ាងខ្លាំងព្រោះនេះជាលើកដំបូងដែលទ្រង់បានឃើញអូស្ការបង្ហាញភាពស្និទ្ធស្នាលនិងមើលទៅដូចជាសប្បាយចិត្តបែបនេះក្នុងពេលជាមួយនឹងគ្នានោះវលនិងបពពួកកំពុងតែពិភាក្សាគ្នារឿងដែលធីណាសាបានកម្ចាត់សត្វបិសាចហើយបើកឱកាសឲ្យពួកគេលួចចូលយកស្នូធម្មពលរបស់វាបានភ្លាមនោះក៏មានបរិមម្នាក់មានឈ្មោះថាឡានបានបង្ហាញខ្លួនដែលមើលទៅដូចជាមានទូនាទីមកដោះស្រាយរឿងដែលនៅសេសសល់ពីធីណាសាឡានបានចាប់ផ្ដើមវាយប្រហារវលភ្លាមដោយនិយាយថានឹងមិនព្រមឲ្យវលនោះជ្រៀតជ្រែកជាមួយនឹងមនុស្សសំខាន់របស់គេនោះឡើយវលក៏បានប្រញាប់បង្កើតរង្វង់មន្តអាគមបញ្ជូនបពពួករបស់ខ្លួនឲ្យរកិច្ចខ្លួនពេលតែបញ្ជូនចេញទៅបាត់ឡានក៏បានប្រើមន្តអាគមភ្លើងដុតវលទាំងរស់ចំណែកឯអូស្ការវិញទ្រង់និងឡាហ្សាកំពុងស៊ើបអង្កេតការស្លាប់អាកំបាំងរបស់អ្នកភូមិនៅក្នុងព្រៃមួយឡាហ្សាបានដាស់តឿនទ្រង់ឲ្យប្រយ័ត្នខ្លួនព្រោះបើមានអ្វីប៉ះពាល់របាំងការពារដែលធីណាសាសូត្រទ្រង់នឹងដឹងភ្លាមថាពួកគេនៅទីណាពេលកំពុងរុករកនឹងឡាហ្សាក៏ត្រូវបានរុក្ខជាតិចម្លែកមួយចាប់អូស្ការក៏ប្រញាប់ទៅជួយកាត់វាចោលហើយស្ទូទៅចាក់ដើមរុក្ខជាតិមេរបស់វាប៉ុន្តែវាបែរជាបាញ់ទឹកអាស៊ីតបំពុលទីកន្លែងមួយនេះហើយឡាហ្សាក៏ត្រូវបានជាប់នៅចំកណ្ដាលខណៈដែលអូស្ការហៀបនឹងចូលទៅជួយទ្រង់ក៏លើសំឡេងហើយងើបមុខឡើងឃើញនារីសក់ពណ៌ក្រហមដ៏ស្រស់ស្អាតម្នាក់ដែលមានរូបរាងទាក់ទាញចិត្តកំពុងតែអង្គុយនៅលើមែកឈើក្រោយមកឡាហ្សាក៏ភ្ញាក់ដឹងខ្លួនឡើងនៅក្នុងផ្ទះដ៏កក់ក្ដៅមួយហើយស្រីសក់ពណ៌ក្រហមក៏បានណែនាំខ្លួនថានាងគឺមានឈ្មោះលោកគ្រីសាជាមេធ្មប់នៃព្រៃហាមឃាត់នាងបានសង្កេតឃើញរបាំងការពារនៅជុំវិញខ្លួនរបស់អូស្ការហើយដឹងភ្លាមថាជាស្នាដៃរបស់ធីណាសានេះភ្ជាប់អាវយ៉ាងខ្លាំងដែលដឹងថាអូស្ការអាចយកឈ្នះប៉មរបស់ធីណាសាបានហើយថែមទាំងធ្វើឲ្យធីណាសានឹងអាចចាក់ចេញពីប៉មដើម្បីមកធ្វើជាអ្នកការពារទ្រង់បានទៀតផងឡាសាក៏បានប្រាប់យ៉ាងរហ័សថាតែពិតទៅអូស្ការបានសុំអ្នករៀបការប៉ុន្តែនាងបានបដិសេធសំណើនោះចោលហើយទ្រង់ក៏ព្យាយាមរកវិធីដំណោះស្រាយជាក់ស្ដែងគឺជាការឲ្យនាងនឹងធ្វើជាអ្នកការពារទ្រង់ជំនួសអីចឹងទៅលោកគ្រីសានិយាយថាការធ្វើឲ្យធីណាសាមានបុត្រគឺជារឿងដែលពិបាកខ្លាំងណាស់ព្រោះនាងគឺជាមេធ្មប់វិញ្ញាណនាងបានបញ្យល់បន្ថែមទៀតថាមេធ្មប់ប្រភេទនេះគឺពិសេសត្រង់ថាពួកគេត្រូវតែរក្សាព្រហ្មចារីយ៍របស់ខ្លួនឲ្យបានគង់វង្សទើបអាចរក្សាវេទមន្តធម្មពលដ៏មហិមារបស់ខ្លួនបានអញ្ចឹងបានន័យថាពួកគេទាំងពីរមិនដឹងថាអាចរៀបការជាមួយគ្នាបានឬអត់នោះទេអញ្ចឹងយើងមានតែចាំមើលនៅភាគក្រោយៗបន្តទៀតណាបាទអរគុណច្រើនជួបគ្នាវីដេអូក្រោយ